អគុណសម្រាប់ព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាជាបន្តទៀតនេះដែរគឺតកតងតំណឹងចាក់កងពលធំអន្តរកម្មលេខ3ជាង2000នាក់បានចាក់ចេញទៅការពារបរណភាពទឹកដីនៅព្រំដែនកម្ពុជាឡាវនៅក្នុងខេត្តស្ទឹងត្រែងកម្លាំងតបនៃកងយុទ្ធពលខេមរភូមិន្ទជាង2000នាក់ប្រដាប់ទៅដោយអាវុធគ្រប់ធុនបានចាក់ចេញពីតំបន់ជួរមុខទិសទី1ប្រាសាទព្រះវិហារបានចាក់ចេញទៅការពារបរណភាពទឹកដីព្រំដែនកម្ពុជាឡាវខេត្តស្ទឹងត្រែងកាលពីវេលាម៉ោង 3:30 នាទីល្ងាចដល់ថ្ងៃទី11ខែសីហាឆ្នាំ2017អាដាមឧត្តមស្តីឯកស្រីដឹកមេបញ្ជាការកងពលធំអន្តរកម្មលេខ3រួមទាំងមេបញ្ជាការរងបានបញ្ជាក់ថាដើម្បីការពារបរណភាពទឹកដីយើងបានចេញកម្លាំងតបជាង2000នាក់ព្រមទាំងអាវុធយុទ្ធភណ្ឌជាច្រើនគ្រឿងទៀតចាត់សូមជម្រាបផងដែរថាកម្លាំងយោធារបស់ឡាវបានឆ្លងទឹកទន្លេសេកុងមកក្រុមលោកបំពេញបរណភាពទឹកដីកម្ពុជានៅចំណុចអូអាឡៃស្ថិតនៅក្នុងទឹកដីស្រុកសៀងប៉ាខេត្តស្ទឹងត្រែងជាមួយនឹងការរំលោភបំពានរបស់យោធាឡាវជាយូរខែមកហើយនេះសម្តេចតេជោហ៊ុនសែនក៏បានស្នើសុំឲ្យភាគីឡាវដកកងកម្លាំងចេញពីទឹកដីកម្ពុជាប៉ុន្តែភាគីឡាវមិនបានឆ្លើយតបទៅសម្តេចតេជោហ៊ុនសែនអំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋកុំឲ្យមានការភ័យផ្អើលនៅពេលដែលកងកម្លាំងចល័តចេញពីគោលដៅមួយទៅមួយ